នេះខ្ញុំឃើញរុនទៅនេះដល់ពេលខ្ញុំឆ្កានេះរុនទី2ហើយមិនមែនអាក្រៅរុនមិញហើយនោះបងធម្មជាតិអូនពាក់ហើយនេះខ្ញុំមកដើមហើយខ្ញុំឃើញកតុយខ្ញុំថាទេដូចកតុយស្កាចាស់ដល់ពេលខ្ញុំឈោកដល់ពេលឃើញខ្ញុំលឺសលេងផ្អើលដល់ពេលខ្ញុំមើលរុនមកនេះមើលនេះមកហួយគេនេះមិនស្កាចាស់នេះដាក់លងមាត់ខៃជាមួយខ្ញុំកាប់ដល់ខ្ញុំវីដេអូវិញសាកាប់សាកាប់បងអើយលេងអាភែនៅមិនចាមចេះនៅវិញនេះមកស្មានតែកតុយថ្លែងតាទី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 ស្កាចាស់100%បងឃើញកតុយច្បាស់មកអើយខ្ញុំបានថាដើរប្រយ័ត្នណាបោះកអើយកាប់ផ្លឹបមកមិនកាប់នេះទៀតកុំកាប់ដីធ្លាក់ក្នុងបន្លាយពេកគេជេរព្រាលដីកប់វិញកាប់ដាក់មុនមុននោះហើយណែណែណែមកកាន់កាមេរ៉ាបងកាន់កាមេរ៉ាបងកាន់ហ្នឹងពេលយកកាមេរ៉ាពីដៃបងយើងហ្នឹងដល់កអាអញដាក់ឡូករនោះមកនៅរនេះធូនេះលឿន កាប់ពុតគ្នា នេះបងអូនលឿន ទៅទីទីទីឥឡូវគេលឺថាភ្នំបៃភ្នំអីភ្នំស៊ូស៊ូហើយហែខ្ញុំទៅនៅធំឡើយ ដាក់កាមេរ៉ាមើល នេះទៀតហើយ នេះបងប្អូនចឹងបានថាបាទបាទដឹងអត់សូវច្បាស់ដែរតាបងក៏ខ្ញុំដើរមកខ្ញុំខារុននោះរួចដល់ពេលខ្ញុំអត់មករុននេះឃើញកតុយដៃមើលនេះឃើញកតុយដល់ពេលខ្ញុំឃើញកតុយជីកយកហើយនេះអា ដល់កឲ្យចែកវិធីអូនជីនេះ នេះខ្ញុំដើរមកយ៉ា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 បាទពួកនេះជាឯងដើរកាច់កបើយើងចាប់អត់ជាប់វាកាច់ វិធីណាវិធីចូលពីរបាទហើយ នេះបាយមកខ្ញុំដើរមកខ្ញុំឃើញចង់កតុយវិញនេះខ្ញុំថាមែនកតុយថ្លៃទេ100%បាទខ្ញុំអត់ទាន់មករត់នេះខ្ញុំឃើញកតុយមុន វាចេញកតុយមកវាក្បាលចូល អត់មានន័យថាវាទប់ទៅចូលតែវាចូលអត់ទាន់ផុតវាចូលបៀតភ្លឺហ៎ ហ្នឹងហើយចូលយកទុសាញ់ កោឆ្កោមក្បាលទី2របស់ធម្មជាតិចេះស្អីអូឥឡូវខ្ញុំ បាំងមើលបាំងមើលឲ្យដាច់ frame ឲ្យពុធីយកវីដេអូវិធីផុសអត់វីដេអូខ្លួនឯងជីយកជីយក ឥឡូវខ្ញុំឲ្យមើលឆ្កោមកែវវាដូចមិញអូនអេអាលមួលលមួលម៉ែអានៅដៃអញហើយនៅលមួលទៀតអាបកាច់ចូលបាទកាមេរ៉ាមែនសុំចាប់មើលឆ្កោមកែវមួយ អូនឡើងលើអូនឡើងមើលអូនពួតទៅឆ្លើយឆ្លើយ អូ បាយអូមកពឹស ដល់កអើយ ជួយម៉ាយនេះ មិនបាច់និយាយមើលអើមើលទឹកពុះស្រក់ដល់កងអូនអើយយ៉ាអូ មកហូ ម៉ើ ទឹកចឹងជួយអីនេះมันថាឲ្យដើរប្រុងប្រយ័ត្នបងប្អូន តុយឥឡូវយើងកាច់កូនវាគឺយើងកាច់តែបែបនេះមកបានហើយអត់អីទេនេះតែបើអត់ចេះកាច់កុំអី ចិត្តនៅសល់ យ៉ាត់នៅសល់អូខេដល់អស់ហើយនេះគៀមឲ្យយើងកោសអស់ហើយ ឥឡូវគឺតាមតាមទូរស័ព្ទ បាទ គឺតាមទូរស័ព្ទ ធ្លាប់ឃើញខ្ញុំហ៎លពូអអរគុណអរគុណ ខាច់មានឱកាសឈ្នះលុយ អរគុណអរគុណបានទស្សនាឥឡូវនេះក្បាលទី2អូមិនដែរ អានេះទៅ1គីឡូ បាន1គីឡូចិត្តបានបើមិន1គីឡូក៏9ខាមទូចដែរ ចានេះដឹងតែមានតែឈ្មោះ អឺនេះឈ្មោះអឺសុំនេះតិចកបោបដាក់កាន់កាមេរ៉ាហ្នឹងកបោបបោះបោះកបោបហ្នឹងមក ចុះនេះនោះរៀកទៅទៅ កន្លែងខ្លះរាក់កន្លែងខ្លះជ្រៅដោយសាររុនវាដែរខ្ញុំឃើញកតុយខ្ញុំថាដូចមិនមែនកតុយថ្លែនខ្ញុំឃើញកតុយមក ក៏ចាំតែមិញខ្ញុំមកជួស្រូវខ្ញុំអានេះ អឺកាមេរ៉ាមែនបាយចាំម្ចាស់ស្រែតិចអឺមានបងប្អូនខ្លះគាត់ថាមកជីកចឹងខូចភ្លឺខូចអីចឹងអត់ទេយ៉ាងពិតម្ចាស់ស្រែគេបានឲ្យតអស់ទេពួកនេះហ៎ បានតែពីល្អ បាទកាន់តែពីកាន់តែល្អនេះក្បាលទី2ជោគជ័យនេះកាមេរ៉ាមែនមិនដែរ ទី2ហើយ ចឹងតោះឥឡូវចាំខ្ញុំលុបឲ្យគេវិញសិនណាបងប្អូនអធិស្ឋាន នេះអើយបាក់ ទេលុបឲ្យគេអត់ទេខ្ញុំចង់មើលខ្លាចនៅ1រុន1រុន2អីទក់សាច់បណ្ដោយចាច្រើន1រុន2ក៏មានដែរ នេះបើគេប្រាំងផងគឺទៅដានក្នុងលីក្នុងខាង បាទដានក៏មិនប៉ុណ្ណដាននេះដែរវាមានច្រើនពោះដែរ តែចុះមកត្រកឃើញតំណក់នឹងកលែងផ្លូវមួយ ណា កលែងចុះ ឃើញម៉ូតូហ្នឹងមែន ទូន ខ្ញុំអត់ឃើញមិញ បើដាក់ចាស់ ចាស់ក៏ដោយអូឃើញអស់ហើយពេលនៅតាជួយមិនវាទៅក្នុងអាក្នុងមានផ្សេងហ្នឹងតាមត្រូវមករនពីណាពួកនេះអូនេះរនចេញហើយជោគជ័យមួយខ្ញុំជិះកប់រហូតដល់ខ្ញុំធ្វើវីដេអូអត់កប់ផ្លេចគេខមមិនជេរភ្លឺភ្លឺធំខ្ញុំកប់ដែរអូខេបងប្អូនឥឡូវជោគជ័យក្បាលទី2បាទអរគុណបាយបាយ។